兩個人各有性格缺口，不懂得關心身邊某某。以往那對頭卻已變成扶持的好對手，成為老友這兩個人哪裏也兩個走，共度患難互相的補救。何以兩個人偏偏去到關口，劇透都猜不透，難打開的黑回憶的傷口，哪個沒有淪為舊友，回頭便各自走。能同行又有誰能夠交出心意沒保留？然而這拳頭無條件撐我，為我出手。能同行又有誰能夠幾多爭拗亦聯手？極罕有能改變我，是你這好友。បងឡុងបានដឹងពីដំណើររបស់នាងនិងប្រុសសាហាយដំណើររបស់នាងនិងប្រុសសាហាយរកតាហ្វៃសៀងមានតែផ្លូវស្លាប់ទេរកវិធីផ្សេងទៅអ្នកណាផ្ញើសារបែបនេះឲ្យអ្នកបម្រើខ្ញុំទៅយ៉ាងម៉េចហ្នឹងអ្នកសៀមអាចរៃពីអ្នកនេះគឺជាអ្នកធ្វើមែនទេហ៎អូចុងថ្ងៃមិញឯងចេញទៅគឺឯងជាអ្នកផ្សារឲ្យដូណាមែនទេហ៎ក្រែងដូណាគឺនៅបងឡុងហ៎ដូណាឬម៉ូណាទៅដូណាជាអ្នកបម្រើយើងម៉ូណាទើបជាស្រីចង្រៃនោះពួកឯងមានល្បិចមែនទេធ្វើឲ្យយើងបាត់អស់20លានឯងដូចអាចចង្រៃដែលតាក់ទងយកដល់បងឯងចឹងត្រៀមខ្លួនទៅលាឆ្អឹងទៅបងឡុងមានប្រាប់តម្រឹងដល់គេឬអត់ពិបាកកំណត់ណាស់ព្រោះពេលនេះនៅបងឡុងនៅមិនទាន់ដឹងគេមិនដឹងស្មាននឹងមិនបានប្រាប់នេះជាបញ្ហាទស្សនៈមួយនៅនិយាយច្រើនទៀតលើកនេះពួកឯងកំចង់ដោះខ្លួនឲ្យសោះលបងព្រោះជើងតាមតនឡានអាគួងឯងបងប្អូនជើងនៅកំពង់ផែសួរថាបើឃើញពួកគេត្រូវមែនហើយត្រូវស្លាប់បើម៉ូណាត្រូវសម្លាប់មែនពួកយើងនឹងយ៉ាប់ហើយជើងអាចនឹងខ្លាចជាជនល្មើសជីវិតពីរមិនមែនលេងសើចទេលបងឡុងពួកគេពីរនាក់មិនអាចស្លាប់ទេហ៎ពួកឯងក្លាហានមែនមិនខ្លាចស្លាប់ទេជិតស្លាប់ហើយនៅជួយការពារគេទៀតការពិតគឺចេះទេរាប់អានបងពី3ថ្ងៃនេះខ្ញុំមានអារម្មណ៍ថាបងជាមនុស្សកក់ក្ដៅម្នាក់ជាមនុស្សល្អមានគុណធម៌និងមានមនុស្សសេចក្ដីណាមិនអាចសម្លាប់អ្នកណាព្រាបដាស់បានទេប្តីប្រពន្ធមកយកមានគុណរាប់រយថ្ងៃនៅបងឡុងនៅក្បែរបងយូរយ៉ាងនេះអញ្ចឹងមកជិញឲ្យធំធាត់ល្អទៀតមានគុណសម្បត្តិឲ្យក៏ហត់នឿយដែរបើបងសម្លាប់ពួកគេស្មុគស្មាញហើយណែសម្លាប់គេត្រូវឲ្យថ្លៃបុណ្យសពតវ៉ាក្តីថ្លៃមេធាវីអារម្មណ៍មិនស្ងប់ត្រូវការថ្លៃថ្នាំសំកសលត្រូវអស់លុយធូរខ្ញុំធ្លាប់ធ្វើការឆ្នៃម៉ូតបន្ទប់ឲ្យបងខ្ញុំនឹងថាបងម៉ត់ចត់រឿងនេះបងច្បាស់ជាគិតដឹងកុំនិយាយច្រើនពួកឯងក្បត់គឺមានទោសទៅហើយនៅចង់ការពារគេទៀតអាហ្វាបាទប្រាប់ពួកគេទៅថាវិន័យក្នុងក្រុមចាត់ការជនក្បត់យ៉ាងម៉េចច្បាប់ទី3នៃគ្រួសារតកោជាងក្បត់បងប្អូនអូទាញជួយអ្នកបងលៀបជោគលុយសតតែជាទោសធំល្អយើងនឹងសម្លាប់ឯងចោលចាំអីហើយបងឡុងពិតជាល្ងងមែនដើម្បីស្រីម្នាក់សម្លាប់មនុស្ស4នាក់អើយស្ដាប់ពួកខ្ញុំសិនពួកខ្ញុំពិតជាចង់ឲ្យបងឡុងបងឡុងកុំចាត់ការប្រុសស្រីសាហាយនោះនៅមានវិធីច្រើនទៀតអាចរំមេកំហុសប្តឹងពួកគេបានកុំប្រាច់កំបិតអញ្ចឹងជីសាច់ណាស់ដឹងទេកុំលោពួកឯងគួរធុញណាស់អើយទៅអូយកុំបាយក្បាលខ្ញុំអូយឈឺណាស់ទៅអូយឈឺណាស់ប្រចាំអូយពាំងវ៉ានៅពាំងទៀតឈប់ភ្លាម20លានដែលពួកឯងចង់បាននៅទីនេះលែងគេទៅខ្មិចកូនមកបងការរឿងធំអញ្ចឹងទោះបីខ្ញុំខ្លាចប៉ុណ្ណាក៏មិនអាចមិនមកនោះដែរខ្ញុំខ្លាចស្លាប់មែនខ្ញុំគិតយូរណាស់ពេលនោះខ្ញុំគិតថាបើខ្ញុំមិនមកបងនឹងត្រូវគេសម្លាប់បាត់បង់ជីវិតខ្ញុំនឹកឃើញថ្ងៃកំណត់ខ្ញុំកាលពី3ឆ្នាំមុន
បងបដូរជីវិតជួយខ្ញុំដូច្នេះខ្ញុំមិននឹងអាចបើកភ្នែកឈរមើលបងស្លាប់ទេអ្វីដែលខ្ញុំជំពាក់បងខ្ញុំនឹងសងណាសំទោសទុកថាអូនមានចិត្តមេត្តាចុះដែលមិនយកលុយរត់បានហើយដឹងច្បាស់ហើយប្រាប់ឲ្យថាកុំឆេវឆាវប៊ីសតែសម្រាប់មនុស្សល្អណាឆាប់សំទោសទៅពាក់ព័ន្ធនេះនឹងឯងលែយើងហេតុអីបងឡុងឲ្យឯងលេងក៏ឯងលេងហេតុអីក៏បងដឹងថាខ្ញុំនឹងទៅជាងឡុងបងរំកំណត់នឹងអ្នកក្រៅមកសាឡបងខ្ញុំតាមែនទេភុយបងមិនអាចសាឡបងអូនបានទេបងដឹងថាអូននៅជាមួយអត្តងោនោះជាយូរណាស់មកហើយបើមិនសាឡបងអូនឬចាំឲ្យអូនធ្វើបាបបងឡុងឆ្លាតណាស់ដាក់កាមេរ៉ានៅក្នុងផ្ទះនាងជួបមកហើយដូច្នេះឲ្យទើបបានជាគាត់ដឹងថានាងធ្វើអ្វីសំណាងឲ្យដែលនាងមកទីនេះបើនាងទៅកំពង់ផែនឹងអស់ជីវិតហើយតែអត្តងោនោះចប់ហើយមិនពាក់ព័ន្ធណាអាគងទេដោះលែងគេទេដោះលែងគេពួកអូនពីរនាក់នាំគ្នាធ្វើអញ្ចឹងយើងសម្រាប់គេវាសមណាស់ទៅហើយមែនទេមែនយ៉ាងណាអាគងក៏ធ្លាប់ជួយបងដែរដល់ពេលស្លាប់ទៅនៅជួយនិយាយគេទៀតណាមិនអីទេបងគួងក្រែងបងទៅកំពង់ផែអូនមិនទៅជាមួយបងទៅកំពង់ផែធ្វើអីបងដឹងថាគេមិនអាចដោះលែងពួកយើងឡើយពួកយើងថានៅជាមួយគ្នាបាទទៅជាមួយគ្នាបាទនៅជាមួយគ្នាយើងស្ដាប់ច្រឡំទេដឹងហើយនៅធ្វើអញ្ចឹងបានទៀតបងគួងណាពួកឯងចង់ស្លាប់ជាមួយគ្នាមែនទេបានវាយគេស្លាប់ទៅបាទកុំវាយគេវាយឲ្យខ្លាំងទៅកុំវាយគេមានបាយទីបងឡុងឲ្យគេឈប់វាយទៅបងឡុងគេអាចស្លាប់ណាចិត្តស្លាប់ហើយពួកឯងឈរនៅខាងណាមិនត្រឹមតែពួកគេវេទនាក្រែងមិញនេះពួកឯងវាយយើងបានសុបាយណាស់ទុកថាយើងស្លាប់គឺបងទុកថាខ្ញុំស្លាប់ខ្ញុំនៅជាមួយបងយូរយ៉ាងនេះបងល្អនឹងខ្ញុំប៉ុណ្ណាទេយករឿងជួយផ្ទះនិយាយចោះបងមិនចូលចិត្តប្រាប់ក៏មិនប្រាប់ក៏រស់រើចេញមួយថ្ងៃក្នុងភ្នែកបងមានតែបងប្អូនមិនដែលសម្លឹងខ្ញុំដោយត្រង់ផងបងដណ្ដឹងខ្ញុំមកដើម្បីស្អីទៅទុកខ្ញុំជាឧបករណ៍នៅក្នុងផ្ទះហេនេះមានស្ដាប់ខ្ញុំនិយាយទេលោកប្តីជិបចានេះឲ្យខ្ញុំមិនដេកមិនមែនចាំបងមកវិញមើលបងធ្វើការទេបងដណ្ដឹងខ្ញុំមកទុកជាឧបករណ៍ក្នុងផ្ទះមួយហេមិនទាំងអាចទៅអូនសម្លាញ់អូនមិនទាំងអាចជាឧបករណ៍ក្នុងផ្ទះទេខ្ញុំជាស្រីម្នាក់គ្រាន់តែចង់បានអារម្មណ៍សុវត្ថិភាពតែប៉ុណ្ណោះបានមិនត្រូវប៉ូលីសចាប់ខ្លួនគឺត្រូវសត្រូវមកសងសឹកខ្ញុំពិតជាមិនចង់ភ័យខ្លាចបែបនេះរាល់ថ្ងៃទេដូច្នេះខ្ញុំត្រូវចាក់ចេញពីបងក្រោយរៀបការនឹងបងខ្ញុំរៀនចេះរឿងច្រើនណាស់ជួយសុំបំណុលជួបបងមុខក្រាស់ពន្យាពេលនឹងម្ចាស់ផ្ទះនៅក្លាហានតថ្លៃនឹងម្ចាស់បំណុលទៀនតើបងគិតស្អីទៅយកលុយរួមមកប្រើប្រាស់បងកុំភ្លេចថាបងបានខ្លាចជាឪពុកគេហើយខ្ញុំគ្រាន់តែចង់បានអារម្មណ៍សុវត្ថិភាពមួយប៉ុណ្ណោះហើយមិនចាំបាច់ភ័យខ្លាចរាល់ថ្ងៃបើបងឲ្យខ្ញុំមិនបានពួកយើងបែកគ្នាទៅបងក៏មិនចង់ខ្លាចជាអញ្ចឹងដែរសុំទោសអូនសំឡាញ់អូនថាទៅក៏ទៅអញ្ចឹងបងបាក់មុខហើយទីនេះបងជាអ្នកសម្រេចចិត្តបងឲ្យអ្នកណាទៅអ្នកនោះទៅបងឲ្យអ្នកណាស្លាប់អ្នកនោះស្លាប់អាហ្វាំងលបងមានការអីចាប់ប្រុសស្រីសហាយនេះចងទៅដឹងហើយលបងពួកឯងពីរអ្នកសោយស្អីពួកខ្ញុំបានសើចទេឡើងឡានតាមយើងបន្តិចទៀតជួយប្រមូលសាកសពលបងយកពួកគេចុះមកមិនក៏មកកំពង់ផែឬមួយក៏ចង់គួយជឿនឧត្តមថ្មទម្លាក់ចូលទន្លេឲ្យត្រីស៊ីគេច្បាស់ជាចង់មកចាប់តាហ្វីសៀងហើយចាត់ការក្នុងពេលតែមួយពួកឯងចេញទាំងអស់ចុះហើយអាហ្វាំងនៅបានហើយ
បាទ ស្ដាយស្អីរបួសដល់នាងទៅចុះទៅមិនទៅនឹងលេងបានទៅហើយ បងមិនសម្រាប់ពួកខ្ញុំទេ យើងប្រាប់នាងរួចហើយទីនេះយើងជាអ្នកសម្រេចយើងឲ្យអ្នកណារស់អ្នកនឹងរស់យើងឲ្យអ្នកណាស្លាប់អ្នកនឹងស្លាប់លបងអរគុណហើយអាគូឯងរងមួយកបិតជួយើងស្នាមកបិតលើខ្នងរបស់ឯងគឺយើងជពាក់ឯងជាងឡុងយើងនិយាយបានក៏ធ្វើបានដែរពេលនេះយើងសងជីវិតឯងវិញហើយចំណែកនាងវិញគ្រាន់តែជាស្រីម្នាក់តែប៉ុណ្ណោះយើងលេងឆ្អែតក៏បោះចោលយើងល្អនឹងបងប្អូនយើងជាងនាងថាទៅនាងបរាជ័យប៉ុណ្ណា បងឡុងថែខ្លួនឲ្យល្អថែខ្លួនណា កុំអប់យើងទុកចិត្តចុះយើងនៅមានស្រីច្រើនទៀតមើលថែបើថ្ងៃក្រោយពួកនាងសុំទានតាមផ្លូវក៏បន្ទោសថាយប់នេះយើងមិនបានសម្លាប់ពួកនាងឆាប់ឡើងទុកទៅថ្ងៃក្រោយកុំឲ្យយើងឃើញពួកនាងតទៅទៀតលបងនៅតែជាមនុស្សមានគុណធម៌ម្នាក់ លបងក្នុងកាបូបមានតលុយត្រូវមើលក្នុងអីវ៉ាន់ក្នុងប្រអប់សម្រាប់បាត់ឬអត់ ថែខ្លួនណា មិនចាំបាច់ទេគេយកអីមិនបានទេ បានហើយរឿងនេះបញ្ចប់ដល់ពេញលេងហើយថ្ងៃនេះអាចដេកលក់ស្រួលហើយជប់ណាស់ហើយមែនទេឬត្រីសួស្ដី អ្នកណាថាចប់រឿងដែលពួកឯងក្បត់នឹងយើងមិនទាន់ជំរះបញ្ជីនោះទេ មិនមែនទីដឹងនៅទៀតហ៎បងឡុងខ្ញុំក៏ដឹងច្បាប់ពិភពគុណខ្លះដែរលើកកំបិតឡើងគ្រាន់តែឈុតពី3ខ្វាច់ទៅវាចប់រឿងបាត់ទៅហើយ ចប់ហើយចប់យ៉ាងពួកឯងពីរនាក់ខំបដូរជីវិតបញ្យលយើងកុំឲ្យសម្លាប់មនុស្សទុកថាជាបងប្អូនមែនទេ មែនហើយអើណាថ្លៃជួសជុលឯងនោះណាទុកថារួចគ្នាចុះរួចគ្នា អរគុណហើយអរគុណរីត្រីសួស្ដី ពូចុងឈប់សិន បាទ ឯងនេះពិតជាប្រហែសមែនអីវ៉ាន់ឯងជ្រុះហើយរើសហើយចាំទៅ បងឡុងមិនកលុយច្រើនម្លេះ ទុកថាថ្លៃខ្លាំឯងចុះ អរគុណបងឡុងអរគុណកូនប្រៃមានលុយទិញសម្បត្តិជន់ហោះហើយបើមើលទៅភាពអើទេយកលុយនេះទៅឲ្យម៉ាក់ទុកទិញសម្បត្តិយន្តហោះទៅប្រាប់គេថាលើកនេះប៉ាប៉ាពួកឯងទៅអាមេរិកប៉ាសន្យាធ្វើបានហើយណាណែប្រាប់ម៉ាក់ឯងឲ្យឈប់ខឹងនឹងប៉ាទៀតទៅឮទេលុយទាំងនេះប៉ารកបានមកដោយលំបាកណាមិនក៏ធ្វើអញ្ចឹង ប៉ាបោកខ្ញុំ ស្អីនឹងលុយនេះប៉ารកបានមកវិញដោយលំបាកណា ខ្ញុំមិនយកទេ ណែយ៉ាងម៉េចនឹងឯងមិនចង់ទៅអាមេរិកទេអីហាណែមានរឿងអីកើតឡើងនរណាធ្វើបាបឯងប្រាប់ប៉ាមក លុយទាំងនេះគឺប៉ាសុំពីជាងចេញកាលពីម្សិលមិញ ម្សិលមិញក្រែងម្សិលមិញឯងថាចេញទៅផ្ទះយប់ហ៎ អ្នកគ្រូលូបាននាំពួកខ្ញុំទៅទិញសម្ភារៈមិនអញ្ចឹងខ្ញុំនឹងត្រូវប៉ាបោកហើយ ឯងយល់ច្រឡំហើយមែនប៉ាធ្វើការឲ្យប៉ាគេលុយនេះមិនមែនបានមកដោយសារតែសុំទោសអាជីងនោះទេជាថ្លៃថ្នាំដែលពួកគេឲ្យឯងប៉ាមិនកុហកឯងទេ ពីមុនប៉ាមិនមែននិយាយអញ្ចឹងទេប៉ាថាត្រូវប្រាប់ប៉ាគេអប់រំគេពេលនេះបែរជាល្អនឹងគេទៅវិញនៅឲ្យគេថាអាជីងទៀតខ្ញុំមិនខុសទេហេតុអីត្រូវសុំទោសគេ ប៉ាគ្រាន់តែនិយាយតើ
ប៉ាមិនបានសុំទោសគេទេពេលនោះប៉ាគ្រាន់តែសួរគេថាប៉ាមិនដឹងប្រាប់ឯងយ៉ាងម៉េចទេ ប៉ាថាលួងគេខ្ញុំមិនចង់និយាយនឹងប៉ាទេខ្ញុំទៅរៀនវិញហើយ បន្ទាប់មកបងឡុងក៏ឲ្យថ្លៃថ្នាំ 18000 នេះមក អញ្ចឹងទៅអាអ៊ីមិនជឿបង មិនក៏និយាយអញ្ចឹង សម្បត្តិនេះស្មើនឹងនិយាយកុហកនឹងណា សរុបទៅអូនចាត់ចែងសម្បត្តិយន្តហោះទៅ បញ្ហាត្រង់ថាពេលនេះកូនប្រុសបងមិនព្រមទេខ្ញុំមិនធ្វើអត់ប្រយោជន៍ទៅហើយ ធ្វើយ៉ាងម៉េចទៅកូនប្រុសមិនព្រមជឿថានេះជាថ្លៃថ្នាំដែលបងឡុងឲ្យគេទេ កូនប្រុសបងនៅតូចស្ដាប់បងនិយាយមិនយល់ទេមិនអញ្ចឹងធ្វើអីបន្តិចបញ្ជាឲ្យគេមើលទេអេត្រូវហើយបងឲ្យបងឡុងប្រាប់គេដល់ផ្ទាល់មាត់ទៅបានហើយ ឈួតមែនគេជាលបងធំមិននឹងអាចជួយលួងកូនឲ្យយើងទៅតែបើមិនជួបផ្ទាល់ក៏អាចមានវិធីផ្សេងទៀតដែរដូចជាការសុំទោសជាដើម គេជាបងធំសង្គមងងឹតមិននឹងអាចសរសេរកាតសុំទោសអូបងចង់សរសេរកាតខ្លាំងៗឲ្យគេ អញ្ចឹងហើយព្រោះអ៊ីក៏មិនស្គាល់អក្សរបងឡុងដែរសរសេរប្រមាណអក្សរថាគេព្រមសងលុយសុំទោសទៅបើអ៊ីមិនជឿអូនជួយផងទៅគេមិនជឿបងតែគេជឿអូន ខ្ញុំបង្រៀនកូនឲ្យស្មោះត្រង់បងបែរជាឲ្យខ្ញុំកុហកនឹងបង អ៊ីទៅអាមេរិកសំខាន់ជាងបើគិតទៅអូនបានកុហកទេព្រោះលុយទាំងនេះគឺបងឡុងសងគេមែនជួយម្ដងទៅណាតែម្ដងទេអូនសំឡាញ់ មិនបានអាអ៊ីនៅសាលាតែងជួបអាជីងអាចបាច់ធ្លាយទេ រឿងនេះចាំគិតក្រោយគិតរឿងចំពោះមុខសិន មិនក៏មានក្លិនតែខ្មាញ់អញ្ចឹង អ៊ីមកវិញហើយហ៎ មិនក៏ប៉ាធ្វើស៊ូស៊ីនៅទីនេះ ហើយរឿងដែលប៉ាឯងពូកែឲ្យតែមានរឿងអីក៏យករបស់ហូបមកធ្វើឲ្យគេចិត្តទុនមានអីចង់ឲ្យកូនប្រុសហេ ព្រឹងមិញប៉ាមិនបានបោកឯងទេតែនិយាយតែមាត់គ្មានផតាំងប៉ាក៏ទៅរកឪពុកអាម៉ាប់នោះនិយាយរឿងឲ្យច្បាស់លាស់ហើយគេក៏សរសេរសម្បត្តិសុំទោសឯងមួយទៀតផងនេះគឺសម្បត្តិសុំទោស អាអ៊ីសុំទោសជាងជីងមិនដឹងអីគឺខ្ញុំអប់រំមិនល្អសុំទោសផងលុយគឺប៉ះបើឲ្យឯងក៏ជាទឹកចិត្តតិចតួចគាំទ្រឯងទៅអាមេរិកប៉ះអាជីងសរសេរអក្សរខុសអក្សរប៉ះបើនេះមិនសរសេរអញ្ចឹងទេ មនុស្សដែលសាហាវមិនសូវចេះអក្សរ ពិតជាប៉ាជាងជីងសរសេរឲ្យខ្ញុំមែនទេ មិនជឿហ៎សួរម៉ាក់មើលទៅ ម៉ាក់ មែនពេលគេសរសេរម៉ាក់ក៏នៅដែរ បើម៉ាក់និយាយអញ្ចឹងហើយខ្ញុំជឿប៉ាហើយ អញ្ចឹងព្រមទៅអាមេរិកទេ ច្បាស់ជាទៅពួកគេសុំទោសទៅហើយប៉ាឆាប់ធ្វើស៊ូស៊ីទៅពួកយើងហូបជាមួយគ្នាខ្ញុំខានហូបស៊ូស៊ីដែលប៉ាធ្វើនេះយូរហើយណា ប៉ាគ្រាន់តែធ្វើទេអាចញ៉ាំនៅទីនេះបានឬអត់ត្រូវឲ្យម៉ាក់ឯងអនុញ្ញាតសិន អ្នកម៉ាក់ យេ ក្រែងឯងថាធ្វើការក្រៅម៉ោងសេរីភាពណាស់ហ៎ហើយដូចកញ្ចង់រកការងារពេញម៉ោង ប្រពន្ធខ្ញុំចង់ឲ្យខ្ញុំធ្វើមនុស្សនឹងណកុំរស់មួយថ្ងៃគិនមួយថ្ងៃអីឯងស្គាល់មនុស្សច្រើនដឹងថាមានក្រុមហ៊ុនណាព្រមផ្ដល់ឱកាសឲ្យមនុស្សកែខ្លួនទេ គឺពួកគេចាក់ពួកគេឡើងឡានបាត់ ទៀតហើយ ឆាប់ដើរទៅណែមកហើយអង្គុយចុះមក អូ ញ៉ាំស៊ុបត្រូវបើកម៉ាស៊ីនត្រជាក់អស់ទើបមានអារម្មណ៍ អាល្ងងនេះចាប់ពួកយើងមកទីនេះធ្វើអី ឬក៏ប្រពន្ធគេធ្វើបាត់ចង់រកពួកយើងមកលេង កុំមើលទៅមើលមកអីហៅពួកឯងមកច្បាស់ជាមានផលល្អហើយរឿងដែលពួកឯងត្រូវចាប់ជំរិតយើងបានសួរអ្នកក្នុងសង្គមទាំងមូលហើយពួកគេថាមិនពាក់ព័ន្ធនឹងពួកគេទេយើងគិតថាចាប់ឯងមិនជំនាញអញ្ចឹងច្បាស់ជាមិនមែនពួកគេធ្វើទេណែញ៉ាំទៅ អ
រំខានឲ្យបងជួយស៊ើបឲ្យអញ្ចឹងហ៎រំខានហើយ ឆ្លងកាត់រឿងនោះរួចពួកយើងទុកថាជាបងប្អូនហើយត្រូវទេជួយសើបឯងគឺជារឿងតូចតាចទេ បើតាមច្បល់ជំនាញបងជួយថាអ្នកណាជាអ្នកធ្វើ ឯង មិនដឹងថាខ្ញុំចូលរួមដែរទេដឹងកុំសម្លឹងខ្ញុំភ័យចិត្តលេចនោមហើយនេះ ឯងនេះធំប៉ុណ្ណឹងទៅហើយនៅញ៉ាំឲ្យខ្ទឹមជាប់នៅមាត់ទៀតពិតជាមិនដឹងអីមែនខាប់គឺមាត់ចេញទៅខ្ញុំឆ្លើយនឹងសំណួរឯងមិញនេះចុះ បាទ ពួកគេធ្វើមិនជំនាញអញ្ចឹងយើងយល់ថាជាអ្នកនៅក្រៅវិស័យថ្មីនេះឯងមានធ្វើអីឲ្យគេទាស់ចិត្តដែរ តាមទ្រឹស្ដីក្រៅពីបងខ្ញុំពិតជានឹកមិនឃើញអ្នកណាផ្សេងពិតមែន មិនបានមិនអាចឲ្យពួកគេជជែកទៀតឡើយគិតមិនឃើញកុំគិតអីបងឡុងលុយដែលបងឲ្យខ្ញុំនោះអាចឲ្យកូនខ្ញុំទៅអាមេរិកបានគេសប្បាយចិត្តណាស់ខ្ញុំប្រាប់គេថាបងឡុងគឺជាមនុស្សដែលមានគុណធម៌ម្នាក់កម្រមាននៅក្នុងលោកនេះ កុំនិយាយពាក្យអត់បានការអញ្ចឹងបានទេនៅមានរឿងមិនទាន់ចាត់ចែងរួច បងឡុងពិតជាឆ្លាតមែនខ្ញុំប្រាប់កូនប្រុសខ្ញុំថាបងឡុងជាមនុស្សគួរឲ្យគោរពចេះបាញ់ចែកសខ្មៅក៏អប់រំកូនខ្លួនឯងបានល្អដឹងហេតុផលដែរតែជីងមិនប្រកាសថាដឹងថាលុយនោះគឺបងឲ្យខ្ញុំទេហើយគេតែងតែជួបកូនខ្ញុំនៅសាលារៀនបើពួកគេនិយាយគ្នានោះនិយាយយូរទៅអាជីងអាចនឹងនិយាយដល់រឿងលុយនោះច្បាស់ជាវែងឆ្ងាយ បានហើយយើងយល់ពីន័យឯងហើយក្រោយពីសេចង្រៃនោះទៅបាត់អាល្អិតនេះកាន់តែហួសហេតុសូម្បីតែយើងក៏ហ៊ានប្រឆាំងដល់ពេលចាត់ការគេហើយ អរគុណបងឡុងញ៉ាំទៅ លោកប៉ា លបង អូអញ្ចឹងបានជាកូនប្រុសលោកមានលុយទៅអាមេរិកតាមពិតលោកធ្វើជាឆ្កែប៉ារបស់ខ្ញុំសោះទៅមានលុយ ណែអាល្អិតអ្នកណាបង្រៀនឯងនិយាយអញ្ចឹងគ្មានតូចគ្មានធំទាល់តែសោះ ធម្មតាប៉ាក៏និយាយអញ្ចឹងដែរ យើងបង្រៀនឯងឲ្យនិយាយអញ្ចឹងតាំងពីកើត សុំទោសបងឡុងមិនរំខានបងអប់រំកូនទេ ពេលណាថ្ងៃក្រោយចាំណាត់ទៀត ប្រាប់មកអ្នកណាជាអ្នកបង្រៀនឯងម៉ូណាឬក៏ដូណាហ៎ បានចង់មើលណាស់ចូលមើលទៅ ចង់បំភ័យបងមែនទេ បងប្រុសបងថ្លៃទៅយូរណាស់ហើយបើពួកយើងចូលទៅថាមិនត្រូវអាចរកឃើញវិធីតាក់ទងគាត់ម្យ៉ាងបាទថ្ងៃក្រោយគាត់ឡើងមកវិញពួកយើងក៏ត្រូវចាត់ចែងកុំព្យូទ័រគាត់ដែរ នេះជារបស់ផ្ទាល់ខ្លួនរបស់ Freya បងមិនស្គាល់អីកូដទេ ខ្ញុំដឹង ឯងដឹងហ៎ លើកមុនកុំព្យូទ័រខ្ញុំខូចខ្ញុំខ្ចីរបស់គាត់ប្រើណែតាំងពីមុនមកដល់ពេលនេះលេខកូដមិនបានបដូរបានន័យថាប្រហែលគ្មានអាចកំបាំងអីទេតាមពិតអ្នកបងបានរៀនរបាំបាលេម្នាក់ប្រុសនេះជាអ្នកណាទៅមិនក៏មានគេគ្រប់សន្លឹង សូម្បីគេរៀនរបាំបាលេក៏បងមិនដឹង វ៉ាលេងសាហាវណាស់តា គេថាទៅជួបលេងជាមួយមិត្តភ័ក្តិបងស្មានថាគ្រាន់តែជជែកគ្នាលេងតើមិននឹកស្មានថាអញ្ចឹងសោះ ហើយបងគិតតែពីគូរួមច្បាស់ជាប្រពន្ធធ្វើអីក៏បងមិនដឹង ឯនៅជានេះបានន័យថាម៉េចបានន័យថាបងនឹងត្រូវគេក្បត់ទេ អត់ទេខ្ញុំគ្មានផុតតាំងបញ្ជាក់ផងមិននឹងអាចនិយាយអញ្ចឹងបានទៅប៉ុន្តែខ្ញុំគ្រាន់តែសង្ឃឹមថាបងឈប់ល្ងីល្ងើទៀតគួរតែស្គាល់ប្រពន្ធបងជាថ្មីថាគេជាមនុស្សយ៉ាងម៉េច បើសិនថា Freya មាន Facebook ឬមួយក៏អត់សួស្ដីម៉ាដាមលេស៊ីនៅទីនេះរាល់ថ្ងៃសុទ្ធតែមានពន្លឺមួយនៅលើខ្លួនប្រហែលបានមកពីស្រាមួយកែវផ្កាមួយទងឬក៏មនុស្សម្នាក់មិនក៏ហេតុអីក៏នៅក្បែរខ្លួនបងហើយនៅមិនសប្បាយចិត្តបែបនេះអូននៅជាមួយនឹងប្រុសផ្សេងមែនទេបងជូលថាកាន់តែលេងស្គាល់អូន លោកយាយសាប់អាក្រក់ទៀតហើយ Freya ផុស Facebook មួយការពិតគឺទៅម៉ាឡេស៊ីដូចជានៅជាមួយនឹងប្រុសផ្សេងទៀតគេកាន់តែសប្បាយចិត្តខ្ញុំកាន់តែពិបាកចិត្តគេធ្លាប់ផ្ញើសារសម្លេងមកខ្ញុំថាមិនដឹងថាចិញ្ចិននេះប្រហែលជារលងតាំងពីពេលណាទេដូច្នេះមកគោលការណ៍ពួកខ្ញុំក៏អញ្ចឹងនាងចូលថាគ្មានប្រុសផ្សេងទេឬក៏លេងស្រឡាញ់ខ្ញុំ
ចុះគេឲ្យចិញ្ចៀននេះមកលោកតាំងពីពេលណា មិនចាំទេចិញ្ចៀននេះរកឃើញនៅក្នុងហាប៉ាខោរបស់ខ្ញុំក្នុងថ្ងៃដែលខ្ញុំចាប់ចម្រិតខ្ញុំមិនដឹងថាហេតុអីក៏គេឲ្យខ្ញុំវិញទេអាចថាជ្រុះឲ្យខ្ញុំគ្រោះឲ្យគេវិញឬមួយក៏អាចថាខ្ញុំបានឃើញគេមានប្រុសផ្សេងហើយឆ្លោះនឹងគេហើយគេក៏បោះឲ្យខ្ញុំពិតជាមិនដឹងមែនដុកទ័រឡានតើអាចសណ្ដំខ្ញុំពាក់ព័ន្ធជាមួយនឹងចិញ្ចៀននេះថាមិនត្រូវអាចមានតម្រុយអីសំខាន់ មិនចឹងលោកប្រាប់ពីតំណែងតំណងប្តីប្រពន្ធលោកមកខ្ញុំទៅគេបារម្ភពីចិញ្ចៀននេះទេយប់នេះបានមកទទួលខ្ញុំទេ អាចរំខានឲ្យមិត្តភក្តិអូនជួលអូនមកវិញបានទេ បានអញ្ចឹងខ្ញុំមិនសង្ឃឹមលើបងទេ ព្រីយ៉ាទៅជួបលៀងរាល់លើកតែងថាចិញ្ចៀននេះមិនសមនឹងខោអាយទេដូច្នេះហើយក៏បដូរអាផ្សេង លើកចុងក្រោយដែលប្រពន្ធលោកទៅជួបនាងគឺនៅពេលណា ប្រហែលខែមុន ពេលនេះលោកសាកកាន់ចិញ្ចៀនឡើងហើយគិតឲ្យបានច្បាស់ថាលើកចុងក្រោយដែលប៉ះចាំចិញ្ចៀនគេនៅថ្ងៃណាទៅ អូ ក្រាក់ឡើងនិយាយរឿងផ្ទះនឹងខ្ញុំសឹងតែចាំដេក បានហើយរឿងផ្ទះចាំម៉េចនិយាយមកខ្ញុំចាំថាមុនពេលដែលចាប់ចម្រិតខ្ញុំរវល់នឹងរឿងការងារ Queen Plaza មិនបានដេកខ្ញុំជួលតាហត់ពេលខ្ញុំទៅដល់ផ្ទះវិញ Frija ក៏ឆ្លោះជាមួយខ្ញុំពេលឆ្លោះគេក៏នៅតែពាក់ចិញ្ចៀននៅឡើយទេមែនហើយគេនៅពាក់ណា ចុះរហូតដល់មុនពេលចាប់ចម្រិតលោកមានបានជួបប្រពន្ធលោកទៀតទេ អត់ទេពេលដែលភ្ញាក់ឡើងឃើញជាទូកក្តាស់មួយស្លឹកឲ្យខ្ញុំហើយគេមិនបានមកផ្ទះវិញពេញមួយយប់ថ្ងៃទី2ក៏មិននៅដែរខ្ញុំក៏ទៅឆាជីផឹកអីរួចហើយក៏បាត់ខ្លួន លោកថាលោករកឃើញចិញ្ចៀននៅក្នុងខោដែលលោកបានស្លៀកនៅថ្ងៃដែលគេចាប់ចម្រិតចុះចាំថានៅពេលដែលនៅឆាជីមានស្ទាបហៅប៉ៅហើយមិនឃើញចិញ្ចៀននេះទេ ពេលដែលគិតលុយខ្ញុំក៏បានលោកហាប៉ៅខ្ញុំទាំងសងខាងខ្ញុំចាំបានថាមានតែកាត់នឹងក្តាស់ប៉ុណ្ណោះគ្មានអ្វីផ្សេងទៀតឡើយក្រោយមកប៉ាក៏បានជុកក្អៅជុកទៅកន្លែងបោកអ៊ុតហើយក៏តកែស្រីហាងបោកអ៊ុតនោះប្រាប់ខ្ញុំថាឃើញចិញ្ចៀននៅក្នុងហាប៉ៅបានន័យថានៅពេលដែលពួកជើងទៅរំដោះមកវិញទើបឃើញចិញ្ចៀននេះនៅក្នុងហាប៉ៅខ្ញុំអញ្ចឹងក្រោយមកផ្ទះមានអ្វីកើតឡើងទៅហេតុអីទើប Frija ឲ្យចិញ្ចៀននេះមកខ្ញុំអញ្ចឹងដុកទ័រឡានពួកជើងអាចចាប់ដើមសំណុំបានទេ ដុកទ័រឡានលោកឈិនមកដល់ហើយនៅចាំខាងក្រៅ ពេលវេលាពិតជាដើរលឿនមែន លោកផ្ដល់ឯកសារឲ្យខ្ញុំក៏ត្រូវការពេលវេលាត្រៀមដែរចាំជួបគ្នាលើក្រោយចុះ ឈិនតាសៀវខាងនេះ អ្នកគ្រូអ្នកធ្វើអីហ្នឹងខ្ញុំមកមុនច្បាស់ណាស់ខ្ញុំចុះឈ្មោះមុនណាស់គេមកដល់ភ្លាមមកមិនក៏ឲ្យគេចូលផ្លែតអញ្ចឹង ខាងគេបន្ទាន់មុនលោកមកចាប់លេខគេទេទូរស័ព្ទមកចុះឈ្មោះបាត់ហើយ ណែអ្នកគ្រូណែនស៊ីខ្ញុំហៀសម្បោររហូតវាគ្រាន់តែមិនហូរឈាមតែប៉ុណ្ណោះអាមិនក៏ដឹងថាវាមិនបន្ទាន់ ណែនស៊ីគ្រាន់តែពិនិត្យខាងអ្នកបន្ទាន់ជាងលោកជឿជាក់លេខជំនាញពួកខ្ញុំទៅ សំអាងអីថាជំនាញនាងមិនជាពេទ្យទេគ្រាន់តែជាកលៀននុថាជិកាសំអាងអីសម្រាប់ចិត្ត ដុកទ័រជៀនភៀម្នាក់នេះថាចង់ពិនិត្យមុន ជប់សិនណែយ៉ាងម៉េចហ្នឹង អេលឿនឡើងក្រែងចេញមកដោះស្រាយបញ្ហានេះណែអ្នកគ្រូពេទ្យឲ្យឆាប់ឡើងទៅឃើញលោកបញ្ញាប់អញ្ចឹងតាមពិតនៅទល់មុខនេះក៏មានពេទ្យសត្វដែរបើសិនជាលោកបញ្ញាប់អាចទៅខាងមុខនេះបានសុំទោសអូបានន័យថាម៉េចណែធ្វើអីហ្នឹងអីពួកឯងរកស៊ីឬក៏យ៉ាងម៉េចហ្នឹងទៅបងប្រុសឯងធ្វើស្អីហ្នឹងថ្ងៃនោះគេមិនទៅធ្វើការគេទៅផ្ទះភូមិក៏បានជួបនឹងប៉ាឃើញស្រោមបាស្រីមកគូទៀតឯងគិតថារឿងនេះយ៉ាងម៉េចវិញ ប៉ាយល់ថាគាត់នឹកអ្នកបងដល់ឈួតមែនទេខ្ញុំប្រាប់ប៉ាមិនអាចទេច្បាស់ចិត្តម្លេះ ព្រោះម្សិលមិញខ្ញុំចូលកុំព្យូទ័រអ្នកបងឲ្យបងប្រុសមើលតាមពិតក្បែរខ្លួនអ្នកបងមានប្រុសច្រើនណាស់តែបងប្រុសមិនស្គាល់ទាំងអស់ប៉ាថាចប់ទេណែក្រែងឯងថាថ្ងៃនោះឯងលឺអ្នកបងឯងនិយាយទូរស័ព្ទជាមួយនឹងប្រុសម្នាក់ ចាំខ្ញុំនៅមាត់ភូមិទៅខ្ញុំទៅភ្លាមឆាប់រំលឹកពីប្តីខ្ញុំទៀតមានអីចាំជួបគ្នាទៅ បោកថែមសម្ដីប៉ាក្រោយពីអ្នកបងឆ្លោះជាមួយបងប្រុសថ្ងៃនោះរួចក៏បញ្ញាប់ទេទៅប្រុសម្នាក់នោះផ្លែនបើថាពួកគេគ្មានអីខ្ញុំមិនជឿទេប៉ាប្រាប់ថាបើគ្មានផតតាំងគុំទៅវាយប្រហារបងប្រុសដូច្នេះខ្ញុំក៏មិននិយាយដល់ពេលនេះហើយស្នេហាមករៀបរៀងក៏រៀបរៀងមិនបានបើស្រីចង់ទៅទប់ក៏ទប់មិនឈ្នះ វ៉ាលោកប៉ាមិនក៏ប្រើសម្ដីចេះដឹងម្លេះមានរសជាតិតៃវ៉ាន់មែននិយាយដល់ណាហើយនឹង ថ្ងៃនោះប៉ាទៅមើលផ្ទះជាមួយអ្នកណាទេបងប្រុសប្រាប់ខ្ញុំហើយស្រីម្នាក់នោះឈ្មោះអាលីងមុខមាត់គេស្រស់ស្អាតណាស់ បងប្រុសឯងមាត់ច្រើនអញ្ចឹងតាំងពីពេលណាមក តាំងពីថ្ងៃដែលប៉ាហាមាត់ថាចង់ទៅតៃវ៉ាន់នោះ
អេប៉ាមានសិទ្ធិស្វែងរកសេចក្តីសុខខ្លួនឯងខ្ញុំក៏មិនប្រកាន់ដែរឲ្យតែស្រីម្នាក់នោះល្អជាមួយប៉ាទៅគឺបានហើយដូច្នេះហើយ go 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 ខ្ជិលនិយាយនឹងឯងណាស់អើយ អេ go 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 ក្រែងបងណាត់គុណប្រុសបងទៅមើលតុក្កតាហ៎មិនក៏នៅទីនេះទៀត ប្រពន្ធទិញសម្បត្តិមិនបានបដូរទៅសួនកំសាន្តវិញ មិនក៏នៅទីនេះកាត់កញ្ចក់ទៀត ទៅសួនកំសាន្តមិនបាច់បញ្ញាប់ពេកទេ ទៅពេលណា មិនក៏ទឿនគេអញ្ចឹង មកកាត់ពង្រាយពេញដីតិចទៀតខ្ញុំត្រូវបោសទៀតគួរឲ្យធុញកាត់កញ្ចក់ទាំងថ្ងៃធ្វើស្អី ចុកក្រែងឯងងូតទឹកទាំងថ្ងៃដែរយ៉ាងច្រើនណាស់ចាំបងបោកខ្លួនឯង មិនបាច់ចាំខ្ញុំបោសកាត់រួចឆាប់ទៅកុំឲ្យទៅទេងក្រពើមិនទាន់ចេញត្រីហែលតាមសម្រួលមិនក៏មិនទាន់មើលអេមិនក៏បងនៅទៀតនៅចូលបន្ទប់ទឹកទៀតដែរ បងឈឺពោះចង់បត់ជើងធំ មិនបាច់ទេទៅលាងរួចទេទៅបង្គន់សាធារណៈ ថ្ងៃនេះឯងចម្លែកណាស់អាឡូអ៊ីមានការអី ម៉ាក់ស្រាប់តែត្រូវទៅធ្វើការមិនអាចទៅសួនកំសាន្តនឹងពួកយើងទេឲ្យប៉ាឆាប់មកយកខ្ញុំពួកយើងមានតែហូបអីជាមួយគ្នាហើយ កម្រណាស់ដែលមកគ្រួសារ3នាក់អាចណាស់ឲ្យចោះមិនអីទេពេលនេះប៉ាទៅយកឯង ឆាប់ទៅបាយបាយ បានបាយបាយក ុំឲ្យកូនចាំអីបាយបាយ អីឆាប់ចូលមកយ៉ាងម៉េចហ្នឹង មិនក៏ឆ្លាតម្ល៉េះដឹងថាត្រូវឡើងតាមចណ្ដាលជើងខ្ញុំផ្ញើសារទៅបងតែបងមិនឆ្លើយខ្ញុំខ្លាចបងជួបនឹងអ៊ូយ៉ាងចង់ អាយ៉ាសំណាងបងទម្លាប់ចេញពីចណ្ដាលយន្តជាន់ផ្សេង ទម្លាប់បងមានទម្លាប់នេះតាំងពីពេលណា តាំងពីថ្ងៃជួបនឹងអូននោះវិញនឹងណាបើមិនរៀនក្បាច់នេះទេមិននឹងអាចលួចលាក់នឹងអូនបានទៅ ល្បិចច្រើនមែន មិនល្បិចច្រើនមិននឹងអាចគេចពីបងប្រុសអូនបានទៅមែនទេ ណែណា អតីតបងថ្លៃចង្រៃអាម៉ាត់ មិនក៏មកវិញលឿនម្ល៉េះ ថ្ងៃនេះលោកឈិនសុំច្បាប់អ្នកនាងខួជូនខ្ញុំមកវិញនឹងណា ចុះមិនក៏មិនឆាប់ប្រាប់បង ខ្ញុំភ្លេចទៅតែបងក៏មិនបានប្រាប់ខ្ញុំថាអតីតបងថ្លៃចង្រៃមកដែរ បងក៏ភ្លេចដែរ មិនមែនភ្លេចទេខ្ញុំគ្រាន់តែមកខ្ចីបន្ទប់ទឹកតើ មែនហើយខ្ចីបន្ទប់ទៅ ភ្លេចឬក៏ខ្ចីបន្ទប់ទឹកទៅកុំបែងចែកច្បាស់លាស់ពេកអីកុំប្រាប់បងប្រុសឯងថាខ្ញុំមកទីនេះអសោះដឹងទេ ព្រោះតែបងប្រុសឯងមិនចូលចិត្តអតីតបងថ្លៃចង្រៃឯងដូច្នេះស្អីក៏មិនចង់ឲ្យគេខ្ចីដែរសូម្បីតែបន្ទប់ទឹកដឹងទេ ចុះចូលបន្ទប់ទឹកហើយនៅរួចហើយខ្ញុំចិត្តលេចហើយទៅចុះទៅ ចេ ចុ ញ ះ ទៅធ្វើការភ្លេចចូលបង្គន់ទៀតហើយមិនអញ្ចឹងលើក្រោយពួកយើងទៅសន្តាគារទៅ មិនល្អទេនៅសន្តាគារមិននឹងមានអារម្មណ៍ទៅមែនទេច្បាស់ជាមានឱកាស គួរឲ្យខឹងមិនចាប់ជាប់ច្បាស់ណាស់ប៉ាសន្យាថាចាប់ឲ្យឯងមិនបានប៉ាត្រូវទៅចាំទៀត អីចៃលុយផ្ដេសផ្ដាស់នឹងត្រូវម៉ាក់ជេអេត្រង់នោះដូចជាមានអីមើលពួកយើងទៅមើលទៅ ហើយទីនេះមានអីល្អមើលទៅប៉ានាំឯងទៅមើលរបស់ផ្សេងចុះ អេត្រង់នោះដូចជាមានអីលេងស៊ុយហ្វាំងជាអី គឺគុកតូ អេប៉ាឆ្លើយត្រូវហើយមិនក៏ប៉ាដឹង មាននៅក្នុងរឿងភាគ ពេលអ្នកទោសសម្រាក ម៉ោង 6 កន្លះព្រឹកត្រូវងើបពីដេកម៉ោង 10 យប់ត្រូវបង្ខំចិត្តដេកពេលយប់មិនសប្បាយវេទនាណាស់ ត្រូវទៀតហើយប៉ាក្នុងរឿងភាគមានប្រាប់លម្អិតដល់ម្លឹងផងណា ប៉ាបានរៀនការអប់រំសេរី នៅពេលនោះមានការអប់រំសេរីហើយ ការអប់រំសេរីជាចំណេះដឹងទូទៅប៉ាធ្វើការគ្រប់72វិស័យទៅហើយមានស្អីដែលមិនលឺនោះ ប៉ាពូកែមែនតាមពិតអ្នកទោសហូបបាយអញ្ចឹងណា សម្រាប់អ្នកភេទច្រើនគុកជាកន្លែងអាកបាំងមួយដូច្នេះថ្ងៃនេះខ្ញុំនឹងនាំទាំងអស់គ្នាមកមើលការរស់នៅក្នុងគុករបស់អ្នក
អ្នកទូញ៉ាំបាយមានអីល្អមើលទៅត្រង់នោះមានរបស់ល្អលេងប៉ានាំឯងទៅ ថ្លៃដល់ម្លឹងហ៎ ពីមុនបងចង់មើលថែបងប្អូនពួកយើងណាកុំនិយាយចឹងអីចង់ហូបអីក៏ហូបទៅ ប៉ាអស់ចានណាបងប្រហើក៏អស់ចានដែរ ណែប៉ាឲ្យធូណាទៅឯង បាទ អូនជួយចិត្តញ៉ាំត្រីយើកាន់មិនអីទេហ៎ ថ្ងៃនេះចៅវាយហៅពួកខ្ញុំទៅប្រាប់ថាគ្នាមិនក្រុមពេលបន្ទាប់ខ្ញុំត្រូវថែម៉ោង3ទៅ4ម៉ោងទៀត ណែគិតលើផ្លូវល្អទៅក្រែងមួយរយៈមុនអូនខ្លាចថាលទ្ធផលមិនល្អត្រូវគេដកចេញហ៎ពេលនេះគ្មាននរណាហ៊ានដកអូន តែ ទេ សុំច្បាប់ក៏មិនបានឲ្យខ្ញុំក៏បដោះអាអ៊ីទៅអាមេរិកយ៉ាងម៉េច ហ៎អាចសួរមើលសិនទេ ឃើញខ្ញុំអញ្ចឹងច្បាស់ជាសួររួចហើយបើធ្វើការគឺមិនទៅអាមេរិក អាអ៊ីកុំបារម្ភអីប៉ានឹងរកវិធី ខ្ញុំមិនបានបារម្ភទេម៉ាក់ទៅមិនបានប៉ាអាចកំដរខ្ញុំទៅបានព្រោះមួយរយៈមុនប៉ាធ្លាប់ទៅអាមេរិក ពីមុនប៉ាធ្វើការពេញម៉ោងនៅឆាជីពេលនេះធ្វើការក្រៅម៉ោងពិបាកធ្វើលិខិតណា ហេតុអីធ្វើការក្រៅម៉ោងពិបាកធ្វើលិខិត ពួកគេខ្លាចថាអ្នកគ្មានចំណូលនឹងណមិនព្រមមកវិញ អញ្ចឹងប៉ាឆាប់រកការងារពេញម៉ោងមួយទៅបានបាត់ហើយ បានប៉ាសន្យានឹងឯងច្បាស់ជាអាចកំដរឯងទៅអាមេរិកបាន ប៉ាពូកែមែន ខ្ញុំមិនចង់បានអាមួយនេះទេខ្ញុំចង់បានអាមួយនោះ មិនបានមិនបាច់ចាំទៀតទេមិនបាច់ចាំទៀត ឲ្យខ្ញុំសាកល្បងម្ដងទៅ ទេមិនបានមិនអាចចាំម្ដងហើយម្ដងទៀតទេមិនអាចទេ ក្រៃនេះជាហប់សំណាង មានរឿងអី តែ ហ្នឹង ហ្មងមកចំពេលល្អណាស់ម៉ណែ មានរឿងអីទៅ គេមិនពេញចិត្តអាមួយនេះគេចង់ចាប់អាផ្សេងទៀតតែម៉ាស៊ីននេះគឺស្វ័យប្រវត្តិហើយខ្ញុំប្រាប់គេមិនបានច្បាស់ជួយផងទៅ គោលការណ៍របស់ហាងគឺរបស់នេះត្រូវចាប់ដោយម៉ាស៊ីនស្វ័យប្រវត្តិបានន័យថាលោកអាចជ្រើសរើសវា ដូ បាន ច្នេះវាជាហប់សំណាង ប្រភេទអញ្ចឹងដែរលោកចង់បានមួយណា ខ្ញុំចង់បានពណ៌ក្រហមស្រីម្នាក់នោះ ឲ្យតែលោកដើរចេញទៅបត់ស្ដាំនឹងមានឃើញផ្សារទំនើបមួយទីនោះគឺមានលក់ណា បានអរ មិន គុណ ទេសំណាងល្អ មិញអញនិយាយអីជាមួយគេ ខ្ញុំឲ្យគេទៅផ្សារទិញខ្លួនឯង ចប់ហើយអត្ថន័យងាយអញ្ចឹងក៏ត្រូវនិយាយអង់គ្លេសវិញម្លឹងផងហ៎ខ្ញុំមិនប្រមាណកម្លាំងក៏សន្យានឹងអាអ៊ីចប់ហើយលើកនេះកូនប្រុសខ្ញុំច្បាស់ជាបន្ទុក អ ខ្ញុំ ង់គ្លេសមិនល្អប៉ះពាល់ដល់មនុស្សសញ្ចេតនាដែរ ខ្ញុំសន្យាថានឹងទៅស្ថានទូតអាមេរិកសុំទិដ្ឋាការខ្ញុំស្មានថាប្រើភាសាអង់គ្លេសដែលខ្ញុំចេះនឹងកាយវិការពួកគេនឹងអាចស្ដាប់ខ្ញុំយល់តែមិញនេះអាចបានឃើញហើយគ្រាន់តែពាក្យរយៈសោះខ្ញុំអត់ ទិដ្ឋា ចេះ ការមិនចាំបាច់ចេះអង់គ្លេសទេមានអ្នកបកប្រែតា ខ្ញុំដឹងតែឯងដឹងហើយថាខ្ញុំធ្លាប់ជាប់គុកខ្ញុំចង់ប្រើមនោសញ្ចេតនាខ្ញុំទៅប្រាប់ពួកគេថាខ្ញុំត្រូវការទៅអាមេរិកប៉ុណ្ណាបើខ្ញុំពឹងអ្នកបកប្រែគេមិននឹងសម្ដែងពីអារម្មណ៍ពិតរបស់ខ្ញុំបានទៅ ឯងនឹងជាមានហេតុផលដែរសុំទិដ្ឋាការអាមេរិកគឺស្មុគស្មាញណាស់ត្រូវមានធានារ៉ាប់រងផងឯកសារផងឯងធ្វើបានដែរ រឿងនេះខ្ញុំអាចធ្វើបានឯងដឹងហើយថាមនុស្សនិស័យល្អប៉ុណ្ណាលិខិតការងារសម្បត្តិក្រុមហ៊ុនចវាយខ្ញុំជួយធ្វើឲ្យខ្ញុំហើយគួរតែអាចឆ្លងផុតនៅពេលនេះខ្វះតែភាសាអង់គ្លេសតែប៉ុណ្ណោះ ខ្ញុំបង្រៀនណា My son was chosen by the Little Astronaut Training Program. My son was chosen by the little Bocam អាសូន notebook កាស្អីអញ្ចឹងបង្រៀនអង់គ្លេសមិនក៏អានឯកសារចិន មិនអញ្ចឹងខ្ញុំអញមិនចេះអង់គ្លេសដែរ អញ្ចឹងឯងមិនធ្លាប់រៀនស៊ីងការបញ្ចេញសម្លេងទេ កាលនៅតូចប៉ាខ្ញុំបង្រៀនខ្ញុំឲ្យសរសេរអញ្ចឹងឯងមិនដែលរៀនស្អីទាំងនេះទេឆាប់បង្រៀនខ្ញុំមកខ្ញុំទន្ទិញទៅបានហើយអាចចេះហើយ ចង់បានទិដ្ឋាការទេចង់បានទេ ចង់ ការពិតភាសាអង់គ្លេសគឺមានសារ5 A E I O U មានពេលខ្លះក្នុងមួយពាក្យគឺមានស្រៈមួយមានពេលខ្លះមានដល់ទៅ2អានតាមខ្ញុំ A A E E I I ចូលចិត្តទុកដាក់អារម្មណ៍ឲ្យស្ដាប់ទៀត One more time. My son was chosen by the little as គិតទៅ astronaut ដល់ណាស់ អូ astronaut ហើយមានឃ្លាមួយចង់ឲ្យឯងជួយបកប្រែ ស្អីទៅ គឺអញ្ចេះទេ ខ្ញុំថតទុកសិនរួចហើយ នេះខ្ញុំអាចប្រាប់ទៅដោយមោទនភាពថាកូនប្រុសខ្ញុំអ៊ូគួនអ៊ីអាចប្រឡងជាប់ក្នុងគម្រោងអវកាសតូចធ្វើជាអ្នកអវកាសតូចបានក្តីស្រមៃមិនកំណត់អាយុទេខ្ញុំសង្ឃឹមថាលោកអាចអនុញ្ញាតនៅទិដ្ឋាការរបស់ខ្ញុំ បានខ្ញុំអាចយល់បាន ប៉ាខ្ញុំចង់ទៅបន្ទប់ទឹក អូសុំទោសកូនប្រុសខ្ញុំចង់ទៅបន្ទប់ទឹក
អូយ៉ាវចុងលោកអាចប្រាប់ពីកំណត់ត្រាទោសរបស់លោកបន្តិចបានដែរទេ សុំទោសផងភាសាអង់គ្លេសដែលខ្ញុំនិយាយមិញនេះគឺខ្ញុំទន្ទិញទេដូច្នេះខ្ញុំស្ដាប់មិនសូវយល់ កំភៃអីគាត់ដឹងពីកម្រិតលោកហើយគាត់គ្រាន់តែចង់ដឹងពីការកំណត់ត្រាទោសរបស់លោកតែប៉ុណ្ណោះទេ អញ្ចឹងទេព្រោះខ្ញុំជំពាក់បំណុលគ្មានផ្លូវដើរលោភលន់មកពេលក៏ប្រើលុយរួមគឺលុយថកែនឹងណាហើយក្រោយមកថកែក៏ប្តឹងប៉ូលីសហើយខ្ញុំក៏ជាប់គុកប្រហែលខែប្រពន្ធខ្ញុំខឹងខ្ញុំណាស់សូមខ្ញុំលែងលះខ្ញុំវេទនាណាស់ខ្ញុំស្ដាយក្រោយណាស់ដែលធ្វើអញ្ចឹងពេលនេះខ្ញុំកំពុងតែប្រឹងប្រែងធ្វើមនុស្សសាជាថ្មី បានខ្ញុំយល់ការសម្ភាសចប់ហើយនៅមានបញ្ហាផ្សេងទៀត ខ្ញុំអាចទៅអាមេរិកបានទេ ប៉ាមិញប៉ានិយាយបានល្អណាស់ភាសាអង់គ្លេសប៉ាអស្ចារ្យមែន ប៉ាគ្រាន់តែរៀនភ្លាមទេ ប៉ាមិនថាលើកនេះពួកយើងជោគជ័យឬអត់ទេក៏ខ្ញុំមានកិត្តិយសព្រោះប៉ាដែរ ដឹងថាមិញនេះគេនិយាយអីនឹងប៉ាទេគេថាអាមេរិកក្តៅណាស់ឲ្យប៉ាត្រៀមវ៉ាន់តាខ្មៅទៅផង យេបានន័យថាពួកយើងអាចទៅអាមេរិកជាមួយគ្នាហើយ យេ អូយ៉ាចុង បាទ ពួកខ្ញុំត្រូវការឲ្យលោកទៅប៉ុស្តិ៍ប៉ូលីសស្នើសុំកំណត់ត្រាបញ្ជាក់ថាពេលណានឹងហេតុអីបានជាលោកជាប់គង់ ប៉ាហេតុអីគេថាប៉ាធ្លាប់ជាប់គុកប៉ាធ្លាប់ជាប់គុកមែនទេពីពេលណាទៅពេលដើមឆ្នាំប៉ាថាទៅអាមេរិកនោះគឺកុហកអេតាមពិតគឺប៉ាជាប់គុកទេ